រឿង5យ៉ាងដែលស្ត្រីរាំងរដូវត្រូវប្រឈមនឹងសុខភាពបេះដូងនៅពេលអាយុកាន់តែច្រើនការប្រែប្រួលរបស់រាងកាយក៏កាន់តែច្រើនដែរហើយដំណាក់កាលមួយដែលខ្លាំងបំផុតសម្រាប់ជីវិតស្ត្រីគ្រប់រូបនោះគឺការរាំងរដូវតែម្ដងដែលធ្វើឲ្យមានការប្រែប្រួលអរម៉ូនខ្លាំងរហូតដល់មានបញ្ហាផ្លូវអារម្មណ៍ក្តៅពេញខ្លួននិងឡើងទម្ងន់ជាដើមយ៉ាងណាមិញអ្វីដែលស្ត្រីភាគច្រើនមិនបានដឹងនោះគឺថាការរាំងរដូវអាចប្រឈមនឹងបញ្ហាសុខភាពបេះដូងទៀតអ្វីបើកត្តាផ្សេងផ្សេងដូចជាអាយុនិងប្រវត្តិគ្រួសារធ្លាប់កើតជំងឺបេះដូងដែលវាមិនអាចផ្លាស់ប្ដូរបានក៏ដោយតែគាត់ក៏អាចបន្ថយការប្រឈមនឹងជំងឺបេះដូងនេះតាមរយៈការផ្លាស់ប្ដូររបៀបរស់នៅមួយចំនួនខណៈពេលដែលការរាំងរដូវគឺជារឿងធម្មជាតិការថយចុះរបស់អរម៉ូន estrogen គឺមានឥទ្ធិពលទៅលើរាងកាយដោយសារតែអរម៉ូននោះជួយការពារស្ត្រីពីជំងឺបេះដូងបានខាងក្រោមនេះគឺជាហេតុផលដែលនាំឲ្យស្ត្រីរាំងរដូវរួចងាយនឹងកើតជំងឺបេះដូងការថយចុះរបស់អរម៉ូនអេស្ត្រូជែនក្រោយរាំងរដូវនឹងធ្វើឲ្យសរសៃឈាមទៅជារឹងនិងមិនសូវមានភាពយឺតដែលជាហេតុនាំឲ្យកើតជំងឺលើសសម្ពាធឈាមនិងប្រឈមខ្លាំងនឹងជំងឺបេះដូងតែម្ដងរឿងដែលកើតមានជាញឹកញាប់នោះគឺថាស្ត្រីក្រោយរាំងរដូវរួមមានកូលេស្តេរ៉ុលក្នុងឈាមខ្ពស់ជាពិសេសកូលេស្តេរ៉ុលអាក្រក់តែម្ដងដូច្នេះវាពិតជាមានការប្រឈមខ្លាំងនឹងជំងឺបេះដូងសរសៃឈាមណាស់ការធាត់ឬឡើងទម្ងន់នៅម្ដុំក្បាលពោះក្រោយរាំងរដូវក៏ជាហេតុនាំឲ្យកើតជំងឺបេះដូងខ្ពស់ដែរអ្វីដែលមិនសូវមានគេដឹងនោះគឺថាស្ត្រីរាំងរដូវរួចងាយនឹងរេស៊ីដង់និងអាំងស៊ីលីនព្រមទាំងកើតជាជំងឺទឹកនោមផ្អែមណាស់ហើយការណាកើតជំងឺនេះហើយគឺពិតជាប្រឈមពោះនឹងជំងឺបេះដូងការណាស្ត្រីឈានដល់អាយុ50ឆ្នាំគាត់ពិតជាងាយមានបញ្ហាបេះដូងដែលខុសចង្វាក់ណាស់សូមអរគុណចំពោះការទស្សនារបស់លោកអ្នកពួកយើងខ្ញុំនឹងខិតខំរកអត្ថបទថ្មីៗបន្ថែមទៀតដើម្បីចែករំលែកនិងផ្ដល់ចំណេះដឹងជូនលោកលោកស្រីនៅអ្វីដែលក្រុមពួកយើងបានដឹងនិងស្រាវជ្រាវកន្លងមកសូមអរគុណ